បាទ BGC ភ្ញៀវកំពុងតែល្បីនឹងទទួលបានការរំពឹងខ្ពស់ដោយសារតែវាជាប្រភេទ Live Action លើកដំបូងរបស់តុក្កតា Barbie ហើយចំពោះ Barbie Land នៅក្នុងភាពយន្តនេះគឺគេសាងសង់ឡើងពិតដោយអត់ប្រើ CGI ទេនេះគឺជាតុក្កតា Barbie ដែលបង្កើតឡើងបំពងបំផុតដែលវាបង្កើតនៅថ្ងៃទី9ខែ3ឆ្នាំ1959អញ្ចឹងឥឡូវគឺមានអាយុ64ឆ្នាំហើយបន្ទាប់ពីជោគជ័យក្នុងការផលិតនៅឆ្នាំ1961គឺបង្កើតនៅសង្សាររបស់ Barbie ដែលឈ្មោះថា Ken ហើយបើគិតទៅឥឡូវគឺអាយុ62ឆ្នាំហើយគាត់គឺជាស្ថាបនិករបស់តុក្កតា Barbie ដែលមានឈ្មោះថា Ruth Handler ហើយគំនិតបំផុសដែលធ្វើឲ្យគាត់បង្កើតតុក្កតា Barbie ឡើងដោយសារតែគាត់បានឃើញកូនស្រីគាត់លេងតុក្កតាក្រដាសជាមួយនឹងមិត្តភ័ក្តិរបស់នាង Barbie មានឈ្មោះពេញថា Barbara Millicent Robert តែគាត់ដាក់ឈ្មោះតុក្កតានេះតាមឈ្មោះកូនស្រីគាត់ដែលឈ្មោះថា Barbara ហើយចំពោះតុក្កតា Ken ហ្នឹងគឺដាក់តាមឈ្មោះបុកូនប្រុសគាត់ដែលមានឈ្មោះថា Kenneth ប៉ុន្តែកូនប្រុសស្រីរបស់គាត់គឺស្អប់ដែលត្រូវបានយកឈ្មោះខ្លួនទៅដាក់នៅលើតុក្កតាហ្នឹងហើយតុក្កតាទាំងពីរក៏ត្រូវបានគេចាត់ទុកថាជាតុក្កតាដែលល្បីខ្លាំងបំផុតនៅលើពិភពលោកដែរ Barbie បង្កើតឡើងដោយយកលំនាំតាមតុក្កតាលំនាំខាងលើនេះដែលមានឈ្មោះថា Billie Lee បង្កើតឡើងនៅឆ្នាំ1955តុក្កតា Barbie គឺល្បីអស់ជាង6ទសវត្សរ៍ហើយហើយចំនួនលក់គឺបានលើសពី1000លានតុក្កតាដែលការចេញលក់ដំបូងក្លាយវា1ត្រឹមតែ3ដុល្លារប៉ុណ្ណោះ